OK ស្ដីបងប្អូនអរគ្នាថ្ងៃនេះយើងមកជួបគ្នាលំហាត់គំរូទាំង55យើងសូមបើកទៅទំព័រលំហាត់គំរូទី1ដែលនៅក្នុងសៀវភៅរបស់យើងអញ្ចឹងពាក់ព័ន្ធជាមួយលំហាត់ទាំងអស់នេះគឺក្នុងសៀវភៅរបស់យើងដែលយើងមានផ្នែកទីម៉ានកូនទី3បាទអញ្ចឹងផ្នែកទី3គឺជាលំហាត់ ADN ដែលផ្នែកទី3នេះគឺពាក់ព័ន្ធជាមួយនឹង ADN ជាទម្រង់ synthetic ដែលលំហាត់នៅផ្នែកទី3នេះលំហាត់គំរូយើងមានទាំងអស់ចំនួន30ហើយលំហាត់ប្រតិបត្តិយើងទាំងអស់មាន50បាទអញ្ចឹងបូកផ្សំគ្នាទៅគឺ80លំហាត់បាទអញ្ចឹងចំពោះលំហាត់គំរូទី1យើងសូមមើលប្រធានហើយចំពោះបំរាប់ការទីបំរាប់នេះបងប្អូនសូមទៅមើលវីដេអូតាក់ទងបន្ថែមការទាញបំរាប់ទាំង30បាទព្រោះការទាញបំរាប់នេះបើសិនបើយើងទាញបំរាប់ខុសវាធ្វើឲ្យយើងធ្វើលំហាត់ក៏ខុសដែរបាទអញ្ចឹងពាក់ព័ន្ធជាមួយលំហាត់ទី1គំរូទី1គឺនៅទំព័រទី25តោះនេះបើកឃើញទេបាទអញ្ចឹងយើងមើលប្រធានលំហាត់ទាំងអស់គ្នាគេប្រាប់ថាម៉េចគេថាម៉ូលេគុល ADN 1មាននុយក្លេទីតប្រភេទ A ស្មើ10000សំទោសស្មើ1800ហើយគេដឹងទៀតថានុយក្លេទីតប្រភេទ T លើសប្រភេទ Z ចំនួន500ឥឡូវចំណាត់កចង់បានអ្វីគឺឲ្យយើងរកអីកូនចំណុចកតិតទាំងអស់មិនថាឲ្យរក M ធំអញ្ចឹងរក M ធំបានយើងសុំគិតយើងរកបានតាមណា M ធំបាទអញ្ចឹងយើងរក M ធំបានគឺតាមគោលការណ៍មិនបាសគឺ2អី 2T បូក 2Z ឥឡូវ T នេះស្គាល់ទេស្គាល់ស្មើអីបាទដោយសារយើងស្គាល់ A អញ្ចឹង A យើងស្មើប៉ុន្មាន1800ចុះ Z នេះស្គាល់ឬនៅនៅឥឡូវគួររកតាមណាអញ្ចឹងយើងមានបំរាប់មួយគេថា T លើស Z ស្មើនឹង500យើងសរសេរបែបម៉េចក្នុងនេះបើគេសរសេរថា T លើស Z ស្មើ500ចឹងកូនត្រូវកំណត់ថាឥឡូវយើងសរសេរបំរាប់នេះយើងចង់រកអ្វីបាទរក Z បើរក Z យើងសេយ៉ាងម៉េចគឺយើងយក Z ស្មើ T ដក500តាមពិតលំនាំដើមវា គឺគេសេថា T ដក Z ស្មើអី500ឃើញទេកូនពេលកូនបោះទៅវាចេញមក Z ស្មើ T ដក500ក៏ពិតអានេះទៅសេបាន3របៀបបាទយើងអាចសរសេរថា T ស្មើ Z បូក500ក៏បានអញ្ចឹងបានគ្រូថាឲ្យកូនទៅមើលវីដេអូក្នុងការទាញបំរាប់ទាំង30ដែលមានតាក់ទង ADN ទៅ17ទេទៅមើលឲ្យយល់របៀបនៃការទាញពេលដែលកូនជួបលំហាត់យើងទាញបំរាប់ត្រឹមត្រូវហើយសូមបញ្ជាក់ដោយគ្រូបញ្ជាក់ខាងដើមអញ្ចឹងកាលណាទាញបំរាប់ខុសកូនធ្វើទៅពីកខកោទៅទាំងអស់បាទតោះណាបាទ OK អញ្ចឹងយើងធ្វើម៉េចក្នុងការសរសេរសម្រាប់នេះយើងត្រូវបំលែងពាក្យបើគេសរសេរថា T លើសរសេរ500យើងបំលែងមកមិនបាច់សរសេរថា T លើស Z ដាក់ជាសញ្ញាផលបូកផលដកមកបាទមិនបាច់អីវែងឆ្ងាយសរសេរពាក្យហើយចាំទាញអីទេបាទអញ្ចឹងអានេះគឺពាក់ព័ន្ធនឹងការធ្វើកូនត្រូវចេះទាញបំរាប់ហើយគិតអំពីបំរាប់មួយមួយថាតើបំរាប់មួយមួយរកអ្វីបានហើយសូមគិតវានៅក្នុងក្រដាសព្រៀងគេបានគេឲ្យក្រដាសព្រៀងកូនគិតហ្នឹងបាទអញ្ចឹងគិតវាសិនចាំចាប់ផ្ដើមធ្វើព្រោះមានណាទៅកលេចឆេះទេអញ្ចឹងដើម្បីឲ្យកលេចឆេះតលតែយើងយកបំរាប់ហ្នឹងមកគិតក្នុងក្រដាសព្រៀងគិតយូរទៅវាធ្វើឲ្យសម្បកខួរយើងនេះវាគិតកាន់តែប្រាជ្ញាកាន់តែកើនកាន់តែកើនទៅកលេចឆេះហើយបាទតោះណាត់តោះលំហាត់គំរូទី1កយើងកណនីអីកូនចំនួននុយក្លេអូទីតសរុបឬទាំងអស់មួយណាក៏បានណាកូនប្រើពាក្យទាំងអស់ក៏បានប្រើពាក្យសរុបក៏បានឥឡូវបំរាប់គឺកូនមានអី A ស្មើ1800នុយក្លេអូទីតបាទហើយយើងមានអី T លើស Z អញ្ចឹងយើងសរសេរមក Z ស្មើ T ដក500មកមកកុំឲ្យវិញឆ្ងាយតោះណាឥឡូវយើងរក Z បានតតែយើងស្គាល់ T ហើយយើងស្គាល់ T បានតាមណាបាទតាមគោលការណ៍បំពេញបាសបាទត្រូវបញ្ជាក់គេសិនណាកូនអញ្ចឹងដាក់គោលការណ៍បំពេញបាស A បំពេញ T C ពេញ Z នាំមក A ស្មើ T C ស្មើ Z តោះអញ្ចឹងយើងទាញបាននោះ A ស្មើ T ស្មើប៉ុន្មានកូន1800បាទនុយក្លេអូទីតអញ្ចឹងដើម្បីយើងបានអីកូនយើងបាន Z ស្មើអី1800ដកអីអញ្ចឹងសល់ប៉ុន្មានកូន1300នុយក្លេអូទីតអញ្ចឹងយើងឃើញយើងឃើញ Z មួយទៀតហើយអញ្ចឹងយើងរក M បាននាំឲ្យ M ធំស្មើអី A បូក T បូក C បូក Z ដែលស្មើនឹង 2A បូកឬក៏ដាក់ 2T ចុះបាទឲ្យវាស្របគ្នា 2T បូក 2Z អញ្ចឹងយើងបាន M ស្មើយើងអាចសេថា2កតា T បូក Z បានទេគុណបាទដើម្បីយើងស្រួលក្នុងការបូកឲ្យគុណហ្មងមិនបាច់គុណមួយមួយទេឥឡូវយើងយក2 T ប៉ុន្មានកូន1800បូកនឹង Z រកឃើញបាទ1300សូមបញ្ជាក់ថាករណីនេះអ្នកខ្លះគាត់អាចធ្វើតាមរបៀបចំនួនមិនថាគាត់យកអានេះមកចំនួនកន្លែងណាកន្លែង Z ហើយគាត់ចំនួនតម្លៃ T ចូលក៏ឃើញ M ដូចគ្នាដែរហ្នឹងវិធីហ្នឹងក៏បានធ្វើតាមវិធីស្រាយមួយមួយដូចគ្រូក៏បានដែរត្រូវដូចគ្នាអត់ខុសទេណាកូនឥឡូវគុណបញ្ចូលមកយើងបាន M ស្មើប៉ុន្មានកូនអានេះ2000 3100គុណនឹង2អញ្ចឹងបាន6200នុយក្លេអូទីតតោះអញ្ចឹងដូចនេះមួយមក M ធំស្មើ6200សំទោសបាទ0លើ0នុយក្លេអូទីតឥឡូវយើងចាប់កយើងនៅខខរកអីគុណខបាទអញ្ចឹងគេឲ្យរកគេនេះសមាធិភាគរយរបស់អីមួយមួយអញ្ចឹងរកតាមណាឥឡូវអញ្ចឹងគេឲ្យយើងគណនាភាគរយនៃនុយក្លេអូទីតនីមួយនីមួយឥឡូវសូមមើលពីកស្គាល់បំរាប់អ្វីខ្លះអញ្ចឹងយើងស្គាល់ A ស្គាល់ T ស្គាល់ C ស្គាល់ Z ហើយស្គាល់អីខ្លះទៀតគឺ M អញ្ចឹងបើយើងស្គាល់ M យើងរកភាគរយ A ភាគរយ C តាម A បូក C ស្មើ10បានទេអញ្ចឹងរកតាមណាបាទរកតាមភាគរយ A យើងយក A គុណ100ចែក M ហើយ C ឬក៏ Z ដូចគ្នាយើងយក Z គុណនឹង100%ចែក M អញ្ចឹងពេលយើងស្គាល់ M ស្គាល់មួយមួយយើងរកតាមហ្នឹងទៅវាលឿនបាទតោះយើងដាក់រង្វាន់មកដោយភាគរយ T ឬក៏ A ក៏បានមួយណាក៏បានណាកូនយើងយក T គុណ100ចែក M អញ្ចឹង T ប៉ុន្មានកូន1800គុណ100ចែកនឹង6200អញ្ចឹងយើងបានប៉ុន្មាន29.03%អញ្ចឹងបើលេខចែកមកវាចែកអត់ដាច់វាមានក្បៀសក្រៅខ្ទង់យើងកាត់2ខ្ទង់តើនេះកូនហើយបើថាលេខដែលយើងអាចប្រកួតទៅបានប្រកួតចុះតែបើលេខឧទាហរណ៍ថាលេខវារាំងនេះយើងមិនប្រកួតទេតែដល់នេះយើងអាចប្រកួតបានយក29ទៅអាមួយទៀតយើងនឹងឃើញ20.97យើងប្រកួតឡើង21ទៅបាទតោះចុះ Z យើងយក Z គុណនឹង100ចែកអីគុណ M អញ្ចឹងយើងបានប៉ុន្មានកូន1300គុណនឹង100ចែក6200អញ្ចឹងយើងបាន20.97បាទអញ្ចឹងយើងឃើញទាំងពីរហ្នឹងហើយយើងដាក់តាមគោលការណ៍ពេញបាសដើម្បីដូចនេះបញ្ជាក់ថា A ស្មើ T ស្មើប៉ុន្មានភាគរយណាកូនតោះអញ្ចឹងដូចនេះ A ស្មើ T យើងដាក់សញ្ញាភាគរយក៏បានមិនដាក់ក៏បានដែរព្រោះសំខាន់តម្លៃខាងក្រៅសញ្ញាស្មើគឺយើងគិតវាជាអីនេះភាគរយ C ស្មើ Z ស្មើ20.97%អញ្ចឹងចប់គំរូទី1មានចម្ងល់អាចសួរបាន។